តាមពិតទៅនៅក្នុងទិវាពលកម្មអន្តរជាតិនេះវាគួរបង្ហាញអំពីសញ្ញាវិជ្ជមានយ៉ាងហោចណាស់នៅក្នុងខែឧសភាហ្នឹងបង្ហាញពីទឹកចិត្តការគ្រប់គ្រងរបស់រដ្ឋាភិបាលហើយក្នុងការនៃលើកស្ទួយសិទ្ធិពលករសិទ្ធិកម្មករហើយលើកទឹកចិត្តឲ្យមានការចូលរួមឲ្យមានកម្មវិធីផុសផុសពីបញ្ហានេះពីព្រោះថានៅប្រទេសកម្ពុជាយើងសប្តាហ៍ថ្ងៃនេះរឿងដំណើរការនៃកំណើនសេដ្ឋកិច្ចនៃសកម្មភាពសេដ្ឋកិច្ចចំណូលរបស់ប្រជាពលរដ្ឋភាគច្រើនគឺបានមកពីការនៃរួមចូលរួមចំណែកយ៉ាងខ្លាំងក្លាពីកម្មការនីកម្មករជាច្រើនទាំងអ្នកធ្វើការនៅក្នុងផ្លូវការនៅក្នុងប្រទេសកម្ពុជាក្តីនៅក្រៅស្រុកក្តីអ្នកធ្វើការក្រៅប្រព័ន្ធក្តីពួកគេបានធ្វើការងារច្រើននៅក្នុងការចូលរួមធ្វើឲ្យប្រទេសកម្ពុជានឹងគេថាមានកំណើនសេដ្ឋកិច្ចល្អហើយបង្ហាញទៅសហគមន៍អន្តរជាតិឲ្យមានការចាប់អារម្មណ៍ក្នុងការវិនិយោគនៅក្នុងប្រទេសកម្ពុជាប៉ុន្តែនៅក្នុងរឿងនេះយើងមើលទស្សនវិជ្ជាការនៅគឺគណៈទិវាអន្តរជាតិពលកម្មចប់មិនទាន់បានមកទឹកអីស្រួលបួផងគឺថាមានលេចលឺអំពីការចាប់មេសហជីពណាថ្មីមួយទៀតលោកមុំរិទ្ធីហើយមានបញ្ហារឿងដែលមិនបានឆ្លើយតបជាវិជ្ជមានចំពោះការពីលនីលរបស់អង្គការសហជាតិអាដាមខ្នុតស្នងការស្ថិតនោះអន្តរអង្គការសហជាតិក្តីហើយអ្នកដែលគេធ្វើសកម្មភាពនៅក្នុងរឿងការគ្រប់គ្រងសិទ្ធិពលករនេះច្រើនណាកម្មករច្រើននេះគឺថាគេបានពីលនីលឲ្យមានការដោះលែងប្រធានសហជីពហើយនឹងសមាជិកសហជីពច្រើន8អ្នកយ៉ាងតិចណាបានជាប់ពុទ្ធនីកាហើយនៅប្រធានសហជីពមួយកញ្ញាឈឹមស៊ីថោជាដើមគឺថារឿងអស់នេះវាគួរមានសញ្ញាវិជ្ជមានពីខាងរដ្ឋាភិបាលនៅក្នុងនេះគឺថាខែនៃទិវាពលកម្មអន្តរជាតិនេះប៉ុន្តែឃើញជាទៅជាអវិជ្ជមានវិញនេះជារឿងដែលប៉ះពាល់ណាស់រដ្ឋាភិបាលមុខមាត់រដ្ឋាភិបាលកិត្តិយសរដ្ឋាភិបាលថ្មីនេះគឺថាវាអាចខ្ញុំថាគេកំពុងតាមមើលច្រើនណាស់ពីសហគមន៍អន្តរជាតិនានាគេតាមមើលរដ្ឋាភិបាលថ្មីនេះអំពីអ្វីដែលមានគេថាមានការតាំងចិត្តមានការនៃខិតខំអីដើម្បីពង្រឹងលើកស្ទួយសិទ្ធិមនុស្សឲ្យបានត្រឹមត្រូវគេប៉ុន្តែបែរជារឿងមួយរឿងសិទ្ធិកម្មករនេះសិទ្ធិពលករនេះត្រូវបានបង្កើតជាបញ្ហាដែលនៅបន្ទាប់ពីទិវាពលកម្មអន្តរជាតិនេះមិនទាន់បានមកទឹកពីទឹកស្រួលបួផងបែរថានៅក្នុងខែនៅឡើយខែឧសភានៅឡើយហើយមានបញ្ហារឿងការនឹងចាប់សហជីពហើយរឿងចាប់នេះគឺថាអត់មានរឿងអីសោះរឿងតែតការបញ្ចេញមតិរបស់ពួកគាត់សកម្មភាពពួកគាត់តទៅនឹងរឿងការពីសហជីពគ្នាគាត់នឹងគឺថានេះជាបញ្ហាមើលទៅវាមិន
មិនត្រឹមមុខប៉ះពាល់មុខមរដ្ឋាភិបាលប៉ុន្តែវាជាសញ្ញាមិនលើកទឹកចិត្តឲ្យបណ្ដាប្រទេសនានាដែលជាមិត្តភក្តិណាដែលគ្រប់គ្រងផ្ដល់នៅការអនុគ្រោះពន្ធនានាមកដល់ប្រទេសកម្ពុជាក្នុងការធ្វើពាណិជ្ជកម្មបានផលប្រយោជន៍ពីការអនុគ្រោះពន្ធនោះហើយគេរឿងគេពួកគេសំខាន់ណាគេបានយកចិត្តដាក់តាមខ្លាំមើលពីសិទ្ធិកម្មករនេះនៃសហភាពអឺរ៉ុបក្តីសហរដ្ឋអាមេរិកក្តីដែលជាអ្នកផ្ដល់អនុគ្រោះពន្ធយ៉ាងច្រើនមកដល់កម្ពុជាហើយនេះជាសញ្ញាមិនល្អទៅដល់ពួកគេណាដែលគេចង់បង្ហាញអីដូចថាអាចពិនិត្យមើលឡើងវិញពីអ្វីដែលគេអាចពង្រឹងការកិច្ចសម្បត្តិការជាមួយរដ្ឋាភិបាលដើម្បីដល់ផលប្រយោជន៍អនុគ្រោះមកដល់ប្រទេសកម្ពុជានេះអាចនឹងមានប៉ះពាល់ទៀតណាបើសិនជារឿងនេះមិនបង្ហាញសញ្ញាមិនល្អបែបនេះនៅក្នុងទិវានេះទិវាអន្តរជាតិហើយតែអន្តរជាតិនៃពលកម្មហើយតែគេគ្រប់គ្នាកំពុងទៅថាចូលរួមអបអរសាទរគាំទ្រធ្វើប្រពៃពិធីអំពាវនាវរដ្ឋាភិបាលបានន័យថាគេមើលកំពុងបញ្ហានេះបែរមកទឹកកន្លងមកលេចលឺពលរឿងចាប់នៃប្រធានសហជីពមួយទៅណាបាទមកលេខទីនឹងដែលជាប្រធានសហជីពខាងទេសចរ